បាទជម្រាបសួរកូនម៉ែបងប្អូនដល់ថ្ងៃនេះខ្ញុំនឹងលើកឧបករណ៍មួយនៅក្នុងឧបករណ៍វិស័យសំឡងចឹងឧបករណ៍មួយហ្នឹងមានឈ្មោះថា ចឹងនេះឧបករណ៍មួយនេះឧបករណ៍មួយនេះជានេះគឺជាអបោះវាហើយនេះគឺជាឧបករណ៍ហ្នឹងគឺឈ្មោះថា calibrator ចឹងឧបករណ៍ហ្នឹងគឺវាមានមុខពីរមុខខាងក្រោមនេះគឺសម្រាប់យើងវាស់កម្រាស់ដែកហើយនិងវាស់ទំហំសាច់ក្រៅហើយខាងលើនេះគឺយើងវាស់សម្រាប់ទំហំរបស់សាច់ក្នុងចឹងយើងមើលមកទាំងអស់គ្នាយើងមើលពីរបៀបអានចឹងអាខាងក្រោមនេះចឹងចំណុចនេះគឺយើងរុញឲ្យកឹបចេះគឺជាចំណុចសូន อันนี้คือขนาดบอกว่าคือขนาดเกือบจะสองเซนติเมตรจังนั้นไปได้ยังอ่านยังอ่านยังอุตส่าห์ทายยังรุนเจนมากราวมันติดมาไปยังรุนจิตติอาจจะหน่อยนี่จะหน่อยนี้ ຈັ່ງໄປໄດ້ຍັງໂດຍມາຍັງໃນໂຊນຄັນແດ່ໃຫ້ເຈົ້າມັນອ່ານຈອມອັນໄລໂຊນໃນຈຸດນີ້ໄວ້ຈັ່ງອັນນີ້ວີບຸນລີນໍາໄປໄດ້ຍັງໂດຍມາວີອາຈອມອັນໄລໂຊນອັນນີ້ຄືບຸນລີກຳລິດເຈງປີອາໂຊນນີ້ມາດອໂຊນນີ້ນັ້ນຈຶ່ງວີບຸນລີໃຫ້ອັນນີ້ຕົມຫົມໃສ່ຂອງບາຍຈັ່ງໄລຍັງເມືອອຸທາຫອນອັນນີ້ຍັງມີນໄດ້ມາດົມ ជាធ្វើជាឧទាហរណ៍សម្រាប់បងប្អូនជាងដៃនេះអត់ដឹងថាវាមានទំហំប៉ុណ្ណាហើយកម្រាស់វាប៉ុណ្ណាទេអញ្ចឹងមុនដំបូងគឺជាងជាងដៃនឹងមកយកមកពោះចាប់ទៅលើប្រភេទកម្រាស់របស់វាសិនថាតើដៃនេះកម្រាស់ប្រមាណមកនេះអញ្ចឹងជាងមើលអញ្ចឹងវាចេញពីសូននឹងមកមកដល់អាសូនដែលយើងនេះនឹងគឺវា 2 ลีกะละจึงทาปีลีกะละชัดชัดชัดใบลีไอ้กลายมาติดคือยิงพวกสายทางกลางบอวีไลน์ทอมประมาณได้ไอ้ตมหมสายกลางบอวีจังตมหมสายกลางบอวีคือ 59 ជើងពីយើងមើលទំហំសាច់ខ្នងរបស់គ្នាទំហំសាច់ខ្នងរបស់វាវិញនេះបងប្អូនមើលអញ្ចឹងយើងគិតពីសូនមកដល់ចំណុចពី5នេះអញ្ចឹងវា 54.5 សាច់ខ្នងរបស់វា អរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំបាទចុះបើសិនតើមានការខ្វះខាតឬក៏កន្លែងណាមួយបន្តិចតើអាចជួយខមមិននិងជួយណែនាំផងសូមអរគុណ